ុំគង់សប្ដាហ៍នេះមានគេរអរ៉េរគេថារអរ៉េរស្អីនៅក្នុងនេះព្រៃអូព្រៃភ្នំអីនោះគេថាអត់អីទេអត់អីទេគេថាអឺខ្ញុំមានបទពិសោធន៍មួយនៅភូមិឡែភូមិឡែមុនដំបូងគេថាជីករ៉េជីករ៉េបើអញ្ចឹងហើយគេយកអង្គយកអីមកថាបើកប្រជាពលរដ្ឋទាំងអស់បើដល់អញ្ចឹងគេថានេះបើកអង្គអោយនេះអោយតាប្រជាពលរដ្ឋយើងទាំងអស់ប៉ដិតម្ដាយទៅគេថាប៉ដិតម្ដាយទៅយើងអោយអង្គអោយបើកជីងអីអញ្ចឹងបើដល់លើកក្រោយគេបក់មកវិញទៀតគេថាអូចុះពួកឯងប៉ដិតម្ដាយអស់លីងហ្នឹងនេះខ្ញុំមិនយកដីពួកឯងវាត្រឡប់ត្រឡែងអញ្ចឹងទៅក៏ក៏មកទូចសតិយកមកទូចហ៎ស្មត់ណែនឹងយកមកទូចតះទាំងយកអំសុនយិនទីមរៃណែណែអឺក៏ចាញ់ប្រេនណែជ្រៃប៉ែតាមកចាលញាវទីចាលមីទេព្រឹងយកថោះតុលដែរពេញដងដែរពេញជ្រៃប៉ែតាប្រងាក់នឹងក៏ខ្ញុំប្រងអូទីមរៃណែក៏តតែប្រភេទពីលនឹងក៏ឡើងមកថោះទីណែក៏មកនឹងតាយកកហាត់យូរអឺខ្ញុំសន្តើខ្ញុំមេតុបមកតុបតាមប្រាប់ពីធ្វើការ UNHR នេះខ្ញុំមកតូតទេឥឡូវនេះអំជំនាញហេតុអីបានខ្ញុំធ្វើអង្គការបប្រែអឺអង្គការ HR នោះខ្ញុំជួយសង្គ្រោះពួកគាត់នេះជួនកាលក្នុងមេភូមិនៅជ្រុកនេះគេខំលាក់អីគាត់ពួននៅគាត់កុំឲ្យគេចាប់បាត់ពួកយកគាត់គេសម្លាប់ចូលហើយពួកខ្ញុំជួយគាត់ឲ្យផុតពីការលំបាកវិធានការទៅដល់ទីកន្លែងដល់គេជួយគាត់ទាំងគាត់ដល់ក្នុងរាជការហើយគាត់ឲ្យគាត់នឹកឃើញគុណសម្បត្តិគុណវិបត្តិក្នុងស្រុកខ្មែរនេះជួយគាត់ដើរបងប្អូនច្រើននេះដូចបងប្អូនច្រើននៅវៀតណាមនេះទេបងប្អូនមួយស្វាយនេះគាត់ជួយដែរហើយគាត់ជាគ្នាបែបដែរគាត់ក៏ចេះចង់បាត់ប្រពន្ធស្អាតដូចគេដែរបោះខ្ញុំមើលប្រពន្ធអត់ស្អាតខ្ញុំមិនចង់តិចតិចតិចផងវាពិបាកដូចគាត់អត់ចង់ហេវទេអញ្ចឹងដូចមើលមកហូបបងបងដាក់មកអត់ឆ្ងាញ់ហ្មងចុះហូបអត់ចង់ហូបបោះបាញ់បោះឆាលំហាត់បន្តយើងជិះចាប់ដោយឆៅយើងថ្ងៃនេះមួយឆ្នាំដូចជាជិះលក់ឈើព្រៃឈើយកអមមានអំណាចទេគឺចាស់មកគឺមានអំណាចជិះលក់តាមឡានធំគេមកពីវិទ្យុផងគេមកយើងធ្វើតែប្រមាណផងយើងលក់បន្តិចតួគេចាំបើគេនោះលក់ឈុតតែក្ដួយដល់ខ្ញុំថាអូចដាលខ្ញុំជួយយន់អស់ហើយគេធ្វើចាប់វិញផងហើយមែនហើយជុំមកខ្ញុំជុំបញ្ជាក់ឲ្យគាត់ទាំងអស់មកខ្មែរទាំងខ្មែរនេះជួយទៅអឺយកដំគេថាគាត់អ្នកធំធំមកជួយដំហៅដំឯងគាត់ជួយជួយអេកអមកឲ្យជួយជាគ្រូដែរគាត់ឲ្យជន់តែមានអំណាចមើលគាត់មិនខំមិនមកជួយជួយទៀតអនេះជាតែតំណឹងអរគុណជួយសូមចម្លើយមួយសូមចម្លើយលោកនេះបាទជួយសូមនេះខ្ញុំសូមចម្លើយដែលលោកបានមានប្រសាសន៍គឺមកវិចំណុចនឹងឯងបានតែលោកកកសមកបញ្ជូនបងប្អូនចរាយនេះមកសួរសុខទុក្ខបងប្អូនតើបងប្អូនមានខ្វះអ្វីខ្លះមកប្រាប់ទៅលោកខាយនេះហើយនេះតែគាត់ដឹងគុណដែលបងប្អូនបានជួយគាត់បានរហូតទៅដល់ស្រុកអាមេរិកកាំងដូច្នេះគាត់កុកសគឺគាត់ជាប្រធានឆើចគាត់មានចំណាប់ចាប់អារម្មណ៍ជួយបងប្អូនយើងទាំងអស់នេះបានគាត់បញ្ជូនសកម្មជនមកដើម្បីចង់ដឹងអំពីបងប្អូនតើត្រូវការអ្វីខ្វះខាតអ្វីខ្លះបាទសូមអរគុណសូមបងប្រាប់ទៀតបាទអឺទើបយើងទៅនៅយុទ្ធគេណគេមកមិនណក្លែមន្តិទងណក្លែតាចាំងកតាមណយើងទៅតែមកជ្រៃទីគេមកមន្តិញ៉ាំញ៉ាំបងខ្ញុំនេះយកណៃខ្ញុំដាក់បាននេះទៅណក្វាតតាមីទីខ្ញុំខំលាក់ផាក់បាបតាគេចាំងហៅយកកោណញ៉ាំញ៉ាំគាត់ញ៉ាំគេតាមណៃពុំគាត់ធបីអូហើយគាត់ចាំងគេញ៉ាំគេមិនទងហ្នឹងតែលាក់លាក់រត់តែខាមនេះពួកខ្ញុំយកមួយចាំងណៃមួយចាំងណៃចាំងណាក់បងណាខោចាំងណៃកខ្ញុំទៅណក្អូណៃណមិនមកផាន់ហ្នឹងតែលាក់ទៅគេងត់នេះក៏ជួយញ៉ាំ